បាទសួស្តីអ្នកទាំងអស់គ្នាបាទជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយនៅនៅកន្លែងសួនច្បារសម្ដេចព្រះសង្ឃរាជជួនណាតបាទនេះកន្លែងជួបជាមួយខ្ញុំបាទលោកសាជាថ្មីម្ដងទៀតហើយបាទតោះទេសនានៅសួនច្បារសម្ដេចព្រះសង្ឃរាជជួនណាតបន្តទៅសូមអញ្ជើញលោកស្គរនេះគឺជាសួនច្បារសម្ដេចសង្ឃគិរីជួនណាត់សួនច្បារសម្ដេចសង្ឃគិរីជួនណាត់សូមអរគុណចិត្តញោមនេះសូមអរគុណជូនលោករីរាយពុះណាទេសគូលោកតតៃទេសគូI'm gonna leave.